សួស្ដីគោរពជំរាបសួរបងប្អូនទាំងអស់ដែលបានចោះឈ្មោះចូលរៀនវគ្គបណ្ដុះបណ្ដាលស្ដីពីសម្រេចក្តីស្រមៃចាខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នាបានធ្វើការឆ្លោះបញ្ចាំខ្លួនឯងហើយថារាល់ថ្ងៃមានក្តីស្រមៃឬក៏អត់ ហើយតើតើរាល់ថ្ងៃយើងបានសម្រេចនៅអ្វីដែលយើងចង់បានហើយឬនៅយើងធ្លាប់បានសរសេរក្តីស្រមៃនឹងចាញ់ជាគោលដៅច្បាស់លាស់ឬទេហើយធ្លាប់បានដាក់ផែនការសកម្មភាពដើម្បីសម្រេចវាបានឬក៏ទេចា៎ការសម្រេចចិត្តចោះឈ្មោះចូលរៀនវគ្គមួយនេះខ្ញុំជឿថាបងប្អូនប្រកាសជាចង់យល់កាន់តែច្បាស់ទៅលើចំណុចនេះចា៎ដើម្បីឲ្យកាន់តែអឺ បងប្អូនកាន់តែច្បាស់ទៅលើការចោះឈ្មោះចូលរៀនវគ្គបណ្ដុះបណ្ដាលមួយនេះខ្ញុំចង់ឆ្លៀតឱកាសនេះលើកយកការសិក្សាស្រាវជ្រាវមួយរបស់សាលារៀន Harvard of Business ចាសាលារៀន Harvard ធុរកិច្ច Harvard ណាបងប្អូនចាដែលជាសាលាល្បីនៅលើពិភពលោកហើយដែលគេធ្វើការសិក្សាស្រាវជ្រាវទៅលើក្រុមនិស្សិតដែលបញ្ចប់ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ មកក្រុមគេសួរសំលួសម្ញទៅគាត់ថាតើពួកគាត់មានគោលដៅច្បាស់លាស់ក្នុងជីវិតឬទេហើយថាតើគាត់បានសរសេរគោលដៅនឹងចេញហើយរៀបចំផែនការសកម្មភាពដើម្បីឲ្យសម្រេចបានឬក៏ទេចម្លើយដែលគេបានធ្វើការស្ទាវសួរកាលពីឆ្នាំ1979មាន84%ដែលឆ្លើយថាគាត់មិនមានទេមិនមានគោលដៅទេមានតែ13%តែប៉ុណ្ណោះដែលឆ្លើយប្រាប់ថាគាត់មានគោលដៅប៉ុន្តែគាត់មិនដាច់សរសេរវាចេញមកទេ មិនដែលរៀបចំផែនការសកម្មភាពអីទេមានតែ3%ប៉ុណ្ណោះបងប្អូនដែលគាត់បានកំណត់គោលដៅច្បាស់គាត់សរសេរវាចេញហើយរៀបចំផែនការសកម្មភាពយ៉ាងច្បាស់លាស់ដើម្បីឲ្យគោលដៅនឹងសម្រេចបានបងប្អូនដឹងថាលទ្ធផលបែបណាទេ10ឆ្នាំក្រោយមកនៅក្នុងឆ្នាំ1989គេតាមដានលទ្ធផលរបស់ពួកគាត់ដែលគេធ្វើការសម្ភារហ្នឹងគេមើលឃើញថាក្រុម84%ដែលឆ្លើយថាមិនមានគោលដៅទេនោះដំណើរជីវិតរបស់គាត់ ជួបរឿងធម្មតាមានន័យថាគាត់បានសម្រេចសមិទ្ធផលជីវិតរបស់គាត់តាមបែបផែនរបស់គាត់ទៅចាចំណែកអ្នកដែល13%បានគិតពីគោដៅប៉ុន្តែមិនដែរសរសេរគោដៅចេញទេនោះគេមើលឃើញប្រាក់ចំណូលរបស់គាត់គុណនឹង2ដងធៀបនឹងអ្នក84% អ្វីដែលគួរឲ្យភ្ញាក់ផ្អើលបងប្អូន3%ចុងក្រោយដែលមានគោលដៅច្បាស់សុសេរគោលដៅចេញរៀបចំផែនការសកម្មភាពឲ្យសម្រាប់បាននោះគឺឃើញប្រាក់ចំណូលរបស់គាត់គុណនឹង10ដងធៀបទៅនឹងអ្នកទាំង97%បងប្អូនឃើញថាគោលដៅវាសំខាន់ទេបងប្អូនឃើញថាការទសេរក្តីសម័យឲ្យចេញជាផែនការសកម្មភាពច្បាស់លាស់វាសំខាន់ទេចា៎វាឃើញលទ្ធផលច្បាស់ទៅលើក្រុមដែលគេសិក្សាស្រាវជ្រាវហើយខ្ញុំជឿជាក់ថាបងប្អូនក៏បានសង្កេតដែរ ថាហេតុអីបានជាបុគ្គលខ្លះមើលទៅហាក់ដូចជាធម្មតាធម្មតាកាលពី10ឆ្នាំមុនដូចយើងដែរប៉ុន្តែហាក់រវី10ឆ្នាំក្រោយគេក៏រីកចម្រើនម្ល៉េះហាក់រវីមើលទៅក្រុមគ្រួសារគេហាក់ដូចជាមានសុភមង្គលម្ល៉េះហាក់រវីបានជាការចូលរួមរបស់គេនៅក្នុងសង្គមក៏គេមានចំណងតែកតាំងល្អហេតុអីក៏គេរីករាយម្ល៉េះចានៅក្នុងក្រុមគ្រួសារញាតិមិត្តបងប្អូនទាំងអស់ហាក់ដូចជាទៅពេញដែលភៀសសក្តិមរូម៉ានី ស្ថានភាពហិរញ្ញវត្ថុទៀតសោតមើលទៅគេដូចអត់ខ្វះលុយចាយមើលទៅគេមានចំនួនគេគេមានការចាយវាយនឹងជាប់ជាប្រចាំដូចមិនដែលលើគេដាច់លុយតើស្អោះចាឲ្យឃើញតែគេរីកចម្រើនពីមួយឆ្នាំទៅមួយឆ្នាំបើមិនដឹងតើហេតុអីអត់ ចា៎ខ្ញុំមកឆ្លោតជូនបងប្អូនថាការកំណត់គោលដៅជីវិតច្បាស់លាស់ការសរសេរក្តីសម័យដែលជាការសម័យនៅក្នុងខួរក្បាលនៅក្នុងចិត្តរបស់គាត់ចេញឲ្យច្បាស់លាស់នៅលើกระดาษហើយរៀបចំផែនការសកម្មភាពនោះគឺជាការចូលរួមចំណែកមួយយ៉ាងសំខាន់ដើម្បីឲ្យពួកគាត់ទាំងអស់នឹងស្រៃបានតើបងប្អូនចង់ខ្លៃជាមនុស្សដែលអាចស្រៃបានសម្បត្តិផលជីវិតគ្រប់ផ្នែកទាំងអស់នៃជីវិតមានភាពពេញលេញទាំងអស់ទេចា៎បងប្អូនចង់ឲ្យជីវិតខ្លួនឯងប្រសើរជាងបច្ចុប្បន្នទេ ចាស់ខ្ញុំធានាសំណួរនេះបើសិនជាបងប្អូនឆ្លោយគឺចម្លើយมันអវិជ្ជមានទេមានន័យថាអ្នកណាក៏ចង់រីកចម្រើនអ្នកណាក៏ចង់បសាជាងឥឡូវគាត់ថាបន្ទាប់ពីចង់ហើយនោះតែយើងត្រូវធ្វើអីខ្លះចាស់អញ្ចឹងការសម្ដែងចិត្តចោះឈ្មោះចូលរៀនវគ្គ ដែលនិយាយអំពីសម្រាប់ក្តីសម័យនេះគឺជាជំរឹះដល់ត្រឹមត្រូវគឺជាការសម្រាប់ចិត្តដល់ត្រឹមត្រូវបំផុតរបស់បងប្អូនទាំងអស់គ្នាពីព្រោះនៅក្នុងវគ្គបណ្ដុះបណ្ដាលនេះនឹងខ្ញុំនឹងនាំបងប្អូនទៅមើលយ៉ាងហោចចំនួន7ចំណុចចាស់មេរៀនធំធំនៅក្នុងវគ្គបណ្ដុះបណ្ដាលរបស់យើងទី1បងប្អូននឹងបានឃើញថាខិតអ្វីបានជាកោដៅសំខាន់ចាស់តើកោដៅនេះបានផ្ដល់នៅសារៈប្រយោជន៍ដល់យើងទាំងអស់គ្នាដោយមិនដេកខ្លះ ចំណុចទី2បងប្អូននឹងមើលឃើញទាំងអស្ខ្នាជាមួយនឹងអ្នកខ្ញុំតាមរយៈការបង្ហាញថាតើគោដៅបែបម៉េចដែលវាជាគោដៅពេញលិញចាតើវាមានលក្ខណៈអីខ្លះដែលយើងហៅថាពេញលិញសម្រាប់ជីវិតណាបងប្អូនពេលដែលយើងសម្រេចគោដៅហើយវាមិនប៉ះពាល់កាត់បន្ថយឱកាសជោគជ័យរបស់ខ្លួនឯងវាមិនទៅប៉ះពាល់ដល់អ្នកដទៃវាមិនទៅបំផ្លាញដល់ភពផែនដីផ្ទុយទៅវិញវាបំពេញបានទាំងការធ្វើការងារទាំងគ្រួសារទាំងការចូលរួមនៅក្នុងសង្គមហើយទាំងស្ថានភាពលុយកាក់ហេរមធម៌របស់យើងទៀត មេរៀនទី៣ដែលសំខាន់បងប្អូននឹងមើលថាតើបងប្អូនមានទេពកសលដោយមិនដេកខ្លះចាតើបងប្អូនមានចំណងចំណូលចិត្តអីខ្លះយើងត្រឡប់ទៅមើលកម្រិតភាពត្រឡប់ទៅមើលយុវវ័យភាពត្រឡប់មកមើលស្ថានភាពបច្ចុប្បន្នថាយើងអាចធ្វើអីបានខ្លះដើម្បីជាធៀបចូលឲ្យគោលដៅរបស់បងប្អូននឹងកាន់តែមានភាពច្បាស់លាស់ហើយបងប្អូននឹងមើលមេរៀនទី4ទាំងអស់គ្នាថាហេតុអីបានជាឥឡូវយើងមានចំណុចខ្លាំងយើងមានគោលដៅហើយយើងយើងចង់អីមួយហើយហេតុអីបានជាយើងអត់បាន បងប្អូននឹងមើលឃើញបัญញាប្រឈមសម្រាប់ខ្លួនឯងចាអញ្ចឹងបន្ទាប់ពីយើងមើលគ្រឿងផ្សំទាំងអស់នឹងហើយតាំងពីទីបកសល់ពីធម្មជាតិតាំងពីការប្រឈមទៅអីបានសម្រាប់ម្បានហើយយើងមើលថាតើគោដៅដែលវាមានលក្ខណៈពេញលេញវាមានអីខ្លះយើងទៅដល់មេរៀនទី5យើងនឹងរៀបចំផែនការទាំងអស់គ្នា ជាជំហានជាជំហានដើម្បីឲ្យយើងបានជាគោលដៅមួយដែលច្បាស់លាស់សម្រាប់ខ្លួនយើងចាខ្ញុំនឹងណំបងប្អូនដើម្បីធ្វើផែនការសកម្មភាពចារៀបចំគោលដៅជីវិតឲ្យនឹងគោលដៅរបស់ក្រុមគ្រួសារបើមិនជាបងប្អូនអាចមានក្រុមគ្រួសារវាជាជំហានសម្រាប់ការរៀបចំដែរហើយយើងនឹងរៀបចំផែនការរៀងទៅ ដើម្បីឆ្លោយទៅនឹងគោលដៅនឹងពីព្រោះគ្រប់គោលដៅទាំងអស់សព្វតែត្រូវការផែនការរាយថត់ដើម្បីឲ្យយើងសម្រេចសមិទ្ធផលនឹងបានចាមេរៀនទី6ដែលសំខាន់យើងនឹងទៅចែកគ្នាថាវិធីសាស្ត្រអីយើងធ្វើម៉េចដើម្បីឲ្យយើងអាចសម្រេចនៅគោលដៅរបស់យើងបានចាអញ្ចឹងយើងនឹងទៅចែកទៅដល់ចំណុចនឹងចាហើយមេរៀនចុងក្រោយមេរៀនទី7យើងនឹងទៅចែកអំពីការបន្ថែមគុណតម្លៃឲ្យជីវិតការមើលឃើញទៅតាមគោលដៅរបស់យើង បានចូលរួមចំណាយបំពេញអត្តន័យនៃជីវិតរបស់យើងបែបណាខ្លះបានចូលរួមចំណាយនៅក្នុងក្រមក្រោសានៅក្នុងសង្គមជាតិរបស់យើងបែបណាខ្លះអញ្ចឹងខ្ញុំគនានាថាមកវគ្គបណ្ដុះបណ្ដាលសម្រាប់ក្តីសម័យនឹងជួយឲ្យបងប្អូនកាន់តែស្រឡាញ់ខ្លួនឯងនឹងជួយឲ្យបងប្អូនញញឹមតាំងពីដំបូងតែម្ដងនៅពេលដែលបងប្អូនទៅសេះគោលដៅនឹងចេញបងប្អូននឹងសម្លឹងឃើញលទ្ធផលពីចំណាយតែម្ដងឲ្យខិតខំប្រឹងប្រែងមានការតាំងចិត្តខ្ពស់ដើម្បីឲ្យគោលដៅរបស់បងប្អូនស្រេចបានចា៎អញ្ចឹងសូម បាក់26នេះហើយសូមចូលរួមឲ្យបានពេញលេងយើងនឹងទៅទាំងអស់គ្នាតាំងពីមេរៀនទី1រហូតដល់មេរៀនបញ្ចប់តែម្ដងចា៎សូមអរគុណ